Assalamualaikum warahmatullahi wabarakatuh បងប្អូនទាំងអស់ជាទីស្រឡាញ់ខ្ញុំមានសារមួយជូនចំពោះអ្នកដែលជាគូស្រករតែសម្រាប់នឹងឋានៈហើយនឹងទ្រព្យសម្បត្តិដោយមិនគិតអំពីសាសនាចូលស្ដាប់នៅរឿងមួយថ្ងៃមួយមានបរិះម្នាក់បានទូអ៊ិនតែទៅកាន់សូហ្វៀនប៊ីនវីណារ៉ាហ៊ីមអឡោះគាត់បាននិយាយថាគាត់បានរៀបការជាមួយនឹងស្ត្រីម្នាក់ក៏ប៉ុន្តែគាត់ខ្លាយជាការអាម៉ាស់ដោយសារស្ត្រីនោះមើលស្រាលគាត់មិនឲ្យតម្លៃគាត់ហេតុដូច្នេះហើយសូហ្វៀនប៊ីនអ៊ុយណាក៏បានសួរទៅកាន់បរិះនោះថាប្រហែលជាអ្នករៀបការដើម្បីចង់បង្កើននៅឋានៈឬក៏ភាពខ្ពង់ខ្ពស់របស់អ្នកហើយបរិះនោះក៏បានឆ្លើយថាមែនហើយដូច្នេះហើយសូហ្វៀនប៊ីនអ៊ុយណាគាត់ក៏បាននិយាយថាមិនដែលបាអ៊ីលលអ៊ីសអបតូលីយ៉ាប៊ីឌុលលីវ៉ាមិនដែលបាអ៊ីលលម៉ាលីអបតូលីយ៉ាប៊ីលហ្វក្រីវ៉ាមិនដែលបាអ៊ីលលទីនចាម៉ាអឡឡោះលហូអលអ៊ីសវ៉ាលម៉ាលាម៉ាអ៊ុទីនមានន័យថានរណាហើយដែលស្វែងរកភាពធំធានភាពពងពោះនឹងត្រូវសារល្បងដោយភាពអាម៉ាស់ហើយនរណាហើយដែលស្វែងរកទ្រព្យសម្បត្តិគឺនឹងត្រូវសារល្បងដោយភាពក្រីក្រហើយនរណាហើយដែលស្វែងរកសាសនាគឺអល់ឡោះស៊ុបហានូវតាឡាទ្រង់នឹងអាយតែអ្នកនោះនៅភាពគំកាននឹងទ្រព្យសម្បត្តិជាមួយនឹងសាសនាសុបហានអល់ឡោះនៅក្នុងរឿងនេះវាស្របនឹងប្រសាសន៍របស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមដែលគាត់បានមានប្រសាសន៍ថារៀបការជាមួយស្ត្រីដោយ4លក្ខណៈទី1គឺសម្រស់របស់នាងទី2គឺឋានៈរបស់នាងទី3គឺពូជអម្បររបស់នាងហើយទី4គឺសាសនារបស់នាងក៏ប៉ុន្តែចង្អុលនបីមុហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមក៏បានមានប្រសាសន៍ថាហ្វហ្វរឌីដាទីនតារីបាត់ស៊ីដាកមានន័យថាបើសិនជាមិនអាចឬគូស្រករបានលក្ខណៈសម្បត្តិទាំង4នេះទេគឺត្រូវយកសាសនាជាចម្បងនេះជាបណ្ដាំរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមស្របនឹងរឿងដែលបរិះម្នាក់បានត្អូញត្អែទៅកាន់សូហ្វៀនប៊ីនអ៊ុយណារ៉ាហ៊ីមអឡោះដូច្នេះហើយនេះគឺជាមេរៀនសម្រាប់យើងទាំងអស់គ្នាអ្នកដែលចង់ជាឫសគូស្រករដើម្បីអនាគតនិងដើម្បីសុភមង្គលទាំងលោកីនិងថ្ងៃបរលោកវ៉ាសលឡោះអាឡានាប៊ីណាមូហាម៉ាត់